បាទខ្ញុំបាទក៏សូមគោរពជំរាបសួរសម្រាប់ថ្ងៃបន្តថ្ងៃទី7ខែ1ឆ្នាំ2026ក៏ប៉ុន្តែមុននឹងជំរាបជូនអបអរសាទរម្សិលមិញសិនម្សិលមិញម៉ោង4កន្លះគឺយើងបានចូលចំ04គឺបានល្អបំផុតនៅក្នុងម៉ោង4កន្លះប៉ុស្តិ៍បេរបស់យើងអបអរសាទរហើយក្នុងឆ្លៀតឱកាសនៅក្នុងថ្ងៃនេះខ្ញុំបាទក៏សូមលើកម្រាមដៃ10គោរពអរគុណដល់ពុកម៉ែបងប្អូនដែលឧបត្ថម្ភខ្ញុំក្រៅទោះតិចក្តីចាត់ក្តីក៏គោរពអរគុណណាស់ជូនពរសុខភាពល្អសំណាងល្អរកទទួលទានមានបានទាំងអស់គ្នាសម្រាប់ថ្ងៃនេះជាថ្ងៃពិសេសផងថ្ងៃទី7ខែមករាឆ្នាំ2026ថ្ងៃហ្នឹងគោរពជំរាបសួរហើយថ្ងៃហ្នឹងថ្ងៃពិសេសផងលេខរបស់យើងថ្ងៃហ្នឹងក៏ពិសេសដូចម្សិលមិញដែរថ្ងៃហ្នឹងលេខយើងនឹងចូលចំ100%នៅក្នុងម៉ោង4កន្លះប៉ុស្តិ៍បេដដែលខ្ញុំបាទអត់ទាន់ឡើងថ្លៃទេខ្ញុំនៅលក់ក្នុងតម្លៃដដែលគឺ100000រៀលដដែលក្នុងចំនួនបងប្អូនដែលចូលទិញ10នាក់ដដែលអញ្ចឹងខ្ញុំជម្រាបជូនថ្ងៃហ្នឹងថ្ងៃ7មករា2026គឺលេខយើងចូលចំល្អមកក្របម៉ោង4កន្លះខ្ញុំលក់ក្នុងតម្លៃ100000រៀលខ្ញុំយកថវិកាមុនអញ្ចឹងបងប្អូនដែលចូលទិញពេលខ្ញុំបាទ live ចាប់ភ្លាមគឺបងប្អូនតាក់ទងទំនាក់ទំនងខ្ញុំនៅក្រោយវីដេអូនឹងខ្ញុំដាក់តាំងជារៀងរាល់ថ្ងៃបងប្អូនចាស់ចាស់លោកស្គាល់ហើយតែបងប្អូនថ្មីថ្មីដែលលោកចូលទិញលោកស្ដាប់វីដេអូឲ្យចប់ហើយទំនាក់ទំនងរបស់ខ្ញុំទាំង Facebook និង Telegram គឺនៅខាងក្រោយនឹងហើយអរគុណណាស់សូមបងប្អូនជួយចុចមេដៃបេះដូងម្នាក់មួយផងបងពុកម៉ែបងប្អូនយើងនៅក្នុង YouTube ជួយចុចលើពាក្យថាជាវនិងសញ្ញារូបកណ្ដឹងនិងលើពាក្យថាទាំងអស់ផងបងប្អូនដែលនៅលើ page បងប្អូនជួយ follow page ខ្ញុំបានម្នាក់មួយផងមេដៃបេះដូងម្នាក់មួយផងហើយពុកម៉ែបងប្អូនដែលនៅក្នុង Facebook ក៏សូមជួយចុចមេដៃបេះដូងម្នាក់មួយទាំងអស់គ្នាអញ្ចឹងខ្ញុំ live ជូនទាំង YouTube ទាំង page ហើយនិងទាំង Facebook ជូនទៅដល់ពុកម៉ែបងប្អូនយើងដែលមានសមាជិកចាស់និងបងប្អូនសមាជិកថ្មីថ្មីយើងទាំងអស់គ្នាដែលនៅក្នុងនឹងអរគុណណាស់សម្រាប់ថ្ងៃនេះគឺថ្ងៃពិសេសម៉ោង4កន្លះយើងចូលចំមកក្របហើយខ្ញុំយកចំមកក្របទៀតនៅម៉ោង6កន្លះគឺក្នុងថ្ងៃ7មករាហ្នឹងគឺខ្ញុំយកចាំទាំងពីរវេនទាំងម៉ោង4កន្លះនិងម៉ោង6កន្លះចឹងទេលេខអីហ្នឹងនឹងចូលចំល្អស្អាតណាស់100%នៅក្នុងថ្ងៃហ្នឹងតម្លៃលេខលក់យើងខ្ញុំជម្រាបជូនហើយ100000រៀលខ្ញុំយកមុនសម្រាប់បងប្អូនដែលចូលទិញគ្រប់10នាក់គឺខ្ញុំបិទភ្លាមរៀងរាល់ថ្ងៃបងប្អូនតែងតែចូលលើសពី10នាក់ប៉ុន្តែខ្ញុំអត់ទទួលលើសពី10នាក់ទេគឺគោលការណ៍របស់ក្រុមហ៊ុនគឺដាក់ឲ្យចំត10នាក់គាត់គឺហើយខ្ញុំក៏មិនលោភលន់ដែរហើយក៏មិនលើសពីគោលការណ៍ដែរត្រឹមតែ10នាក់គឺខ្ញុំបិទត្រឹមចំនួនប៉ុណ្ណឹងអញ្ចឹងបងប្អូនម្សិលមិញមានអ្នកចាស់យើងគាត់ថាលោកគ្រូមិនបន្ទុកខ្ញុំមួយមកគ្រប់10នាក់អញ្ចឹងខ្ញុំជម្រាបជូនពេលដែលខ្ញុំចាប់ឡាយខ្ញុំទទួលទំនាក់ទំនងបងប្អូនមកមួយខ្ញុំកត់មួយមកពីរខ្ញុំកត់ពីរមក3ខ្ញុំកត់3រហូតដល់10នាក់គឺខ្ញុំបិទត្រឹមហ្នឹងហើយខ្ញុំបាញ់លេខជូនត្រឹមហ្នឹងអញ្ចឹងគឺអឺអ្នកចាស់ម្សិលមិញគេថាលោកគ្រូមិនបន្ទុកឲ្យខ្ញុំមួយអឺដឹងខ្ញុំទិញរាល់ថ្ងៃតាខ្ញុំអឺជំរាបជូនដោយខ្លីគឺអាស្រ័យនឹងបងប្អូនចូលលឿនបានឬក៏ក្នុងចំនួន10នាក់អញ្ចឹងខ្ញុំនិយាយដល់ក្នុងចំនួន10នាក់តែគ្រប់ខ្ញុំបាត់ហើយមិនថាអ្នកចាស់អ្នកថ្មីទេអញ្ចឹងអឺខ្ញុំបាទសូមអធិស្ឋានផងហើយថ្ងៃណាខុសបានតែថ្ងៃ7មករាហ្នឹងគឺអត់ខុសទេគឺលេខខ្ញុំនឹងដាក់ឲ្យចំទាំងពីរវេនទាំងម៉ោង4កន្លះនិងម៉ោង6កន្លះហើយបងប្អូនថ្មីថ្មីដែលមិនទាន់ស្គាល់ទំនាក់ទំនងនឹងគឺជាទំនាក់ទំនងរបស់ខ្ញុំ account Facebook ខ្ញុំសាយឈានដែលមានទាំង logo ផានដីមូលមូលកម្ៅពណ៌ភ្លើងហើយ Facebook មួយខ្សែទៀតគឺឈានសៃដែលមានអក្សរ C H E A N S A I ទាំង logo ផានដីមូលមូលកម្ៅពណ៌ភ្លើងដូចគ្នាហើយលេខ Telegram របស់ខ្ញុំគឺលេខ096 322 14និង74គោរពអរគុណច្រើនសម្រាប់ថ្ងៃ7មករា2026ជាថ្ងៃពិសេសរបស់យើងថ្ងៃហ្នឹងយើងនឹងចាំទាំងពីរវេនម៉ោង4កន្លះមកក្របប៉ុស្តិ៍ B និងម៉ោង6កន្លះមកក្របប៉ុស្តិ៍ B ដែរអរគុណ។